អភិបាលក្រុងប៉ោយប៉ែតនិងចៅសង្កាត់ផ្សារកណ្ដាលភពគិតគ្នាលក់ដីអណ្ដូងដីសួនសហគមន៍របស់រដ្ឋចិត្ត1ហិកតាបានលួយខ្ទង់លានដុល្លារប្រជាពលរដ្ឋរាប់រយនាក់នៅថ្ងៃទី14ខែមករាឆ្នាំ2023បានផ្ទុះការតវ៉ាដោយមិនអោយអាជ្ញាធរសង្កាត់ផ្សារកណ្ដាលក្រុងប៉ៃប៉ែតនិងឈ្មោះចុះបោះបង្គោលព្រំដីទំហំ 9,600 ម៉ែត្រការ៉េបំរុងធ្វើជាដីល្វែងលក់ប្រជាពលរដ្ឋបានអះអាងថាដីខាងលើនេះជាដីរបស់សហគមន៍ប្រជាពលរដ្ឋចំនួន599គ្រួសារដូច្នេះមិនអាចលក់ដូរបានតាមចិត្តក្រោមរូបភាពនិងល្បិចបែបនេះទេអាជ្ញាធរសង្កាត់នឹងក្រុងប៉ោយប៉ែតបែរជាយកលេសដល់សាថាលក់ដីអណ្ដូងនិងដីសួនរបស់សហគមន៍នេះដើម្បីយកលុយមកអភិវឌ្ឍថ្នល់បេតុងបើទោះបីជាអាជ្ញាធរប្រាប់ថាលក់ដីយកលុយអភិវឌ្ឍក៏ដោយក្តីប៉ុន្តែប្រជាពលរដ្ឋមិនព្រមឲ្យលក់ដែរព្រោះពួកគាត់យល់ថាល្បិចលក់បានលុយច្រើនចំណាយតិចតួចសល់ពួកគេបែងចែកគ្នាប្រជាពលរដ្ឋថាបើរដ្ឋបាលក្រុងប៉ោយប៉ែតនិងលោកចៅសង្កាត់ផ្សារកណ្ដាលចង់អភិវឌ្ឍពិតប្រាកដមែនសូមស្នើទៅថ្នាក់ដឹកនាំខេត្តឬសម្ដេចនាយកសាលនយោបាយរដ្ឋមន្ត្រីនៃកម្ពុជាដើម្បីសុំកញ្ចប់ការអភិវឌ្ឍភូមិឃុំមិនមែនខົບគិតគ្នាយកដីសហគមន៍របស់រដ្ឋលក់បែបនេះទេករណីលក់ដីអណ្ដូងនិងដីសួនក្រោមល្បិចថាដើម្បីយកលុយមកអភិវឌ្ឍនេះប្រជាពលរដ្ឋបានចោទសួរទៅលោកអាជ្ញាធរវិញថាតើកញ្ចប់ថវិការដ្ឋមួយឆ្នាំមួយឆ្នាំដែលរដ្ឋផ្ដល់ឲ្យក្រុងនិងសង្កាត់មួយឆ្នាំមិនបានហើយអភិវឌ្ឍភូមិឃុំបានអ្វីខ្លះប្រជាពលរដ្ឋសំណងពោដល់ថ្នាក់ដឹកនាំទាំងអស់ជាពិសេសសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាមេត្តាជួយអន្តរាគមន៍មន្ត្រីថ្នាក់ក្រោមដើម្បីរក្សាទុកដីសួននិងដីអណ្ដូងរបស់រដ្ឋកុំឲ្យមានការលក់ដូរតទៅទៀតប្រជាពលរដ្ឋចង់រក្សាដីនោះសម្រាប់ធ្វើបុណ្យនិងកម្មវិធីផ្សេងៗនៅក្នុងសហគមន៍ឬអភិវឌ្ឍធ្វើជាសួនលំហែឲ្យក្មេងៗនិងមនុស្សចាស់ចាស់រដ្ឋហាត់ប្រាណនៅថ្ងៃមុខតេតងព័ត៌មានខាងលើនេះនៅល្ងាចថ្ងៃទី17ខែមករាឆ្នាំ2023នេះมันអាចរកការបំភ្លឺពីលោកគិតហុលអភិបាលក្រុងប៉ោយប៉ែតបានទេដោយសារខលចូលតែគ្មានអ្នកទទួល។